សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងលើកយកនៅមុខម្ហូបមួយទៀតដើម្បីធ្វើចែកជូនដល់បងប្អូនទាំងអស់គ្នាហើយមុខម្ហូបនេះគឺមានឈ្មោះថាញោមបង្គាមីស៊ូចាឥឡូវសូមទៅមើលគ្រឿងផ្សំទាំងអស់គ្នាគ្រឿងផ្សំគឺមានដូចជាពីងប៉ោះខ្ទឹមបារាំងម្ទេសប្លោកក្រូចឆ្មាម្ទេសក្រហមម្ទេសខៀវខ្ទឹមសខ្ទឹមក្រហមមកទៀតគឺយើងមានមីស៊ូបន្ទាប់មកយើងមានជីអាណាជីវ៉ាន់សុយនិងស្លឹកខ្ទឹមហើយមែនរូបមន្តដែលមិនអាចខ្វះបានគឺបង្គាចាបង្គាបងប្អូនអាចដាក់តិចឬច្រើនតាមចំណង់ចំណូលចិត្តចាបងប្អូនហើយនេះគឺជាបង្គាដែលខ្ញុំបានបកសបកនិងយកអាចវាចេញហើយចាហើយបង្គាបងប្អូនអាចដាក់តិចឬច្រើនតាមចំណង់ចំណូលចិត្តចាឥឡូវយើងចាប់ផ្ដើមដាក់ដាំទឹកដើម្បីស្រុះបង្គារបស់យើងហើយទឹកនឹងបងប្អូនដាក់បន្តិចល្មមបានហើយកុំដាក់ច្រើនពេកហើយបង្គាហ្នឹងគឺយើងស្រុះតែមួយផ្លែតបានហើយកាលណាយើងស្រុះវាយូរពេកគឺធ្វើឲ្យសាច់បង្គាទៅជាស្វិតហើយអត់សូវឆ្ងាញ់ទេឥឡូវនេះទឹកពុះហើយយើងចាប់ផ្ដើមចាក់បង្គាចូលអូខេ sorry ចានអីគេហើយវាមកស្ទុះសិនស្រុះរួចហើយអញ្ចឹងយើងដាក់វាម្លាយសិនបន្ទាប់មកយើងទៅរៀបចំគ្រឿងបន្លែរបស់យើងជាមួយនឹងការស្រុះមីស៊ូចាហើយនេះគឺជាមីស៊ូយើងអាចដាក់ត្រាំទឹកមានបន្តិចមុនពេលដែលយើងយកវាទៅស្រុះយើងលាងទឹកវាចាយើងចាប់ផ្ដើមស្រុះមីស៊ូរបស់យើងហើយយើងដាក់ល្មមសិនតាមដែលយើងត្រូវការហើយបន្ទាប់មកយើងដាក់ស្ករហើយបន្ទាប់មកយើងដាក់ស៊ុបខ្នុរចាយើងកូរវាហើយតាក់មកទៀតយើងច្បាច់ក្រូចឆ្មាយើងច្បាច់ក្រូចឆ្មាច្រើនបានល្មមតាមដែលយើងត្រូវការហើយតាក់មកទៀតយើងដាក់ខ្ទឹមសខ្ទឹមក្រហមម្ទេសចាហើយយើងកូរវាហើយយើងដាក់បង្គាចូលតមកទៀតគឺយើងដាក់មីស៊ូរបស់យើងយើងច្របល់វាទៅអូខេបន្ទាប់មកគឺយើងដាក់ពីងប៉ោះខ្ទឹមបារាំងដាក់មកម្ទេសប្លោកបន្ទាប់មកយើងដាក់ស្លឹកខ្ទឹមជីវ៉ាន់សុយហើយនិងជីអាណាច្របល់វាបងប្អូនយើងច្របល់បន្ត